មានរឿងមួយដែលខ្ញុំមិនធ្លាប់ហើបមាត់និយាយប្រាប់ទៅកាន់នរណាម្នាក់ឡើយតាំងពីមុនមកវាមិនមែនដោយសារតែខ្ញុំចង់លាក់បាំងឬខ្លាចគេថាខ្ញុំឈួតនោះទេប៉ុន្តែវាដោយសារតែរាល់ពេលដែលខ្ញុំព្យាយាមនឹកឃើញដល់វារាល់ពេលដែលរូបភាពនៃយប់នោះលោតចូលមកក្នុងខួរក្បាលរបស់ខ្ញុំមិនដែលមានអារម្មណ៍ថាសុវត្ថិភាពឡើយវាមានអារម្មណ៍ដូចជាគ្រាន់តែខ្ញុំនឹកដល់វាក៏កំពុងតែនឹកដល់ខ្ញុំដូចគ្នារឿងរ៉ាវដ៏ព្រឺព្រួចនេះបានកើតឡើងកាលពីប្រមាណឆ្នាំមុននៅពេលដែលខ្ញុំទើបតែចាប់ផ្ដើមជីវិតឯករាជ្យរស់នៅក្នុងបន្ទប់ជួលតូចមួយវាជាអគារស្នាក់នៅដ៏ចំណាស់មួយកម្ពស់ត្រឹមតែ4ជាន់ដែលលាក់ខ្លួនយ៉ាងកំសត់នៅតាមច្រកឌឿងហែមតូចចង្អៀតមួយនាកណ្ដាលរាជធានីភ្នំពេញបន្ទប់របស់ខ្ញុំគឺនៅជាន់ទី33នៅពេលថ្ងៃអគារនោះមើលទៅសាមញ្ញបំផុតវាគ្រាន់តែជាកន្លែងស្នាក់នៅដែលមានជញ្ជាំងរបកថ្នាំពណ៌លឿងចាស់មានស្នាមដានទឹកភ្លៀងហូរដាំនិងមានសម្រាមរាយប៉ាយបន្តិចបន្តួចនៅជាន់ផ្ទាល់ដីវាគ្មានអ្វីគួរឲ្យខ្លាចសូម្បីតែបន្តិចប៉ុន្តែពេលព្រះអាទិត្យលិចបាត់ទៅអ្វីៗក៏ចាប់ផ្ដើមផ្លាស់ប្ដូរពេលយប់ឈានចូលមកដល់អគារទាំងមូលប្រែជាស្ងាត់ជ្រងំគួរឲ្យខ្លាចវាស្ងាត់ខ្លាំងដល់ថ្នាក់ដែលសំឡេងតូចតាចបំផុតដូចជាសំឡេងទឹកស្រក់ឬសំឡេងកណ្ដោរត់ក៏អាចបន្លឺឡើងកងរំពងខ្លាចជាសំឡេងដ៏ធំធេងនិងគួរឲ្យព្រឺសម្បុរបាននៅពេលនោះខ្ញុំធ្លាប់គិតយ៉ាងសាមញ្ញថាវាជាកន្លែងដ៏ស័ក្តិសមបំផុតសម្រាប់ខ្ញុំក្នុងការសម្រាកកាយបន្ទាប់ពីហត់នឿយនិងការងារពេញមួយថ្ងៃខ្ញុំតែងតែប្រាប់ខ្លួនឯងថាភាពស្ងប់ស្ងាត់នេះហើយជារង្វាន់រហូតដល់យប់មួយខ្ញុំក៏ចាប់ផ្ដើមមានអារម្មណ៍ប្លែកវាជាអារម្មណ៍រំខានមួយដែលខ្សឹបប្រាប់ខ្ញុំថាខ្ញុំមិនមែនរស់នៅម្នាក់ឯងទេនៅក្នុងបន្ទប់មួយនេះហើយអ្វីដែលគួរឲ្យខ្លាចបំផុតនោះគឺអារម្មណ៍មួយនោះមិនដែលចាកចេញពីខ្ញុំម្ដងណាឡើយចាប់តាំងពីវិនាទីនោះមករាល់ថ្ងៃរបស់ខ្ញុំគឺជារង្វិលជុំដ៏សាមញ្ញបំផុតខ្ញុំធ្វើការនៅការិយាល័យតូចមួយនៅកណ្ដាលទីក្រុងដែលទាមទារឲ្យខ្ញុំត្រូវធ្វើការថែមម៉ោងជារឿយៗខ្ញុំតែងតែត្រឡប់មកដល់ផ្ទះវិញនៅម៉ោងប្រហែល9ឬ10យប់រាល់ពេលដែលខ្ញុំដើរចូលទៅក្នុងអគារស្នាក់នៅអ្វីដែលចាំទទួលខ្ញុំមុនគេគឺពន្លឺភ្លើងអំពូលនៅតាមជណ្ដារវាជាអំពូលភ្លើងពណ៌លឿងស្រាលៗដែលជះពន្លឺព្រាលៗហាក់ដូចជាវាចិត្តដាច់ខ្យល់ស្លាប់ទៅហើយមើលទៅដូចជាគ្មាននរណាម្នាក់អើពើចង់ផ្លាស់ប្ដូរវារាប់ឆ្នាំមកហើយខ្ញុំត្រូវដើរឡើងជណ្ដារថ្មស៊ីម៉ង់ដ៏សឹករិចរិលនោះមួយជាន់ម្ដងជាន់ទី3គឺជាន់ដែលស្ងាត់បំផុតនៅក្នុងអគារនោះវាមានបន្ទប់ចំនួន4ប៉ុន្តែមានតែបន្ទប់ខ្ញុំនិងបន្ទប់នៅចុងម្ខាងទៀតប៉ុណ្ណោះដែលមានអ្នកស្នាក់នៅពីរទ្វារទៀតត្រូវបានចាក់សោយ៉ាងតឹងណែនដោយមេសោដែលឡើងច្រេះស៊ីទៅហើយនៅទីនេះមិនសូវមានសម្លេងមនុស្សនិយាយគ្នាទេហើយក៏មិនសូវមានសម្លេងទ្វារបិទបើកដែរខ្ញុំធ្លាប់គិតថាវាជារឿងល្អព្រោះខ្ញុំជាមនុស្សចូលចិត្តភាពឯកជនពេលមកដល់បន្ទប់ខ្ញុំតែងតែធ្វើម្ហូបសាមញ្ញញ៉ាំម្នាក់ឯងក្នុងភាពស្ងៀមស្ងាត់ងូតទឹកស្លៀកពាក់ហើយប្តេជ្ញាខ្លួនលើគ្រែមើលទូរស័ព្ទរហូតដល់ភ្នែកធ្ងន់ទើបគេងលក់ពេលខ្លះបើមានខ្យល់បក់មកតាមបង្អួចខ្ញុំអាចឮសំឡេងម៉ូតូកែស៊ីម៉ាំងបើកកាត់តាមផ្លូវធំពីចម្ងាយឬសំឡេងឆ្កែព្រុសលូឡានៅឯចុងភូមិប៉ុន្តែក្រៅពីសំឡេងរំខានពីខាងក្រៅទាំងនោះនៅក្នុងអគារនេះគឺគ្មានអ្វីផ្សេងទៀតទេគ្មានសោះឡើយហើយភាពស្ងប់ស្ងាត់ទាំងស្រុងនោះហើយដែលជាអន្ទាក់ធ្វើឲ្យខ្ញុំលែងខ្វល់និងមិនប្រុងប្រយ័ត្នខ្ញុំបានបណ្ដោយខ្លួនឲ្យជឿជាក់យ៉ាងមុតមាំថាទីនេះគឺកន្លែងដែលមានសុវត្ថិភាពបំផុតយប់មួយខ្ញុំត្រូវនៅធ្វើការដោះស្រាយបញ្ហាបន្ទាន់ទើបត្រឡប់មកដល់អគារយឺតជាងធម្មតាម៉ោងនៅលើទូរស័ព្ទបង្ហាញនៅ 11:45 នាទីយប់មេឃនៅយប់នោះមិនមានផ្កាយសូម្បីតែមួយគ្រាប់ខ្យល់ក៏អាប់អួរខុសធម្មតាពេលខ្ញុំដើរចូលមកដល់ជាន់ផ្ទាល់ដីហើយរៀបនឹងបោះជំហានឡើងជណ្ដារខ្ញុំស្រាប់តែមានអារម្មណ៍ចម្លែកមួយទង្គិចចូលមកក្នុងទ្រូងអារម្មណ៍នោះវាធ្ងន់ដូចជាមាននរណាម្នាក់ឬអ្វីម្យ៉ាងកំពុងឈរនៅខាងលើជណ្ដារហើយសម្លឹងចុះមកក្រោមសម្លឹងចុះមកខ្ញុំឈប់ជើងមិនខ្ញុំងើបមុខឡើងសម្លឹងទៅកាន់ភាពងងឹតនៅចន្លោះជណ្ដារនីមួយៗព្រមទាំងខ្យល់ត្រជាក់ស្ដាប់គ្មានសំឡេងអ្វីទាំងអស់សូម្បីតែសំឡេងសត្វចង្រិតក៏គ្មានដែរប៉ុន្តែទោះជាគ្មានសំឡេងអារម្មណ៍នៃការត្រូវគេលក់មើលនោះនៅតែបន្តរំពាត់រាងកាយខ្ញុំប្រឹងលេបទឹកមាត់ហើយខំប្រាប់ខ្លួនឯងថាមកពីឯងហត់ពេកទើបគិតផ្ដេសផ្ដាសខ្ញុំក៏សម្រេចចិត្តដើរឡើងបន្តពេលខ្ញុំបោះជំហានមកដល់ជាន់ទី3ខ្ញុំសង្កេតឃើញថាអំពូលភ្លើងពណ៌លឿងនៅចុងជណ្ដារកំពុងតែលោតញាក់បន្តិចវាមិនមែនជាការញាក់ភ្លឹបភ្លែតដោយសារខូចធម្មតានោះទេប៉ុន្តែពន្លឺវិញ្ញាហាក់ដូចជាមានស្រមោលរបស់អ្វីមួយទើបតែដើរឆ្លងកាត់ខាងក្រោមវាបាំងពន្លឺអញ្ចឹងខ្ញុំយកភ្នែកខ្វាមើលជុំវិញច្រករបៀងទាំងមូលនៅតែទទេស្អាតទ្វារបន្ទប់ទាំងអស់បិទជិតឈឹងគ្មាននរណាម្នាក់នៅទីនេះទេប៉ុន្តែភាពត្រជាក់ស្រីមួយបានរត់កាត់ឆ្អឹងខ្នងរបស់ខ្ញុំចាប់ផ្ដើមមានអារម្មណ៍យ៉ាងច្បាស់ថាខ្ញុំមិនមែនជាអ្នកមកដល់មុនគេទេមានអ្វីមួយបានមកដល់ទីនេះនិងកំពុងឈរនៅកន្លែងណាមួយមុនខ្ញុំទៅទៀតចាប់ពីថ្ងៃដ៏ចម្លែកនោះមករឿងរ៉ាវតូចៗដែលមិនអាចពន្យល់បានក៏ចាប់ផ្ដើមកើតឡើងជាបន្តបន្ទាប់ដំបូងឡើយវាគ្រាន់តែជាការរំខានដោយសំឡេងប៉ុណ្ណោះនៅពេលយប់ជ្រៅម៉ោងប្រហែល1ឬ2រំលងអធ្រាត្រពេលដែលខ្ញុំកំពុងតែលងលក់ក្នុងដំណេកខ្ញុំតែងតែត្រូវភ្ញាក់ឡើងដោយសារសំឡេងមួយវាជាសំឡេងជំហានជើងគីវស្រឹប
ស្រាប់យីជំហានជើងដែលដាក់អូកាយយ៉ាងយឺតៗនៅលើអត្តការរខាងក្រៅបន្ទប់ដំបូងខ្ញុំព្យាយាមគិតក្នុងផ្លូវល្អថាប្រហែលជាអ្នកជិតខាងនៅបន្ទប់ចុងម្ខាងទៀតគាត់ក្រោកដើរទៅបន្ទប់ទឹកឬចេញមកក្រៅដើម្បីជក់បារីប៉ុន្តែបញ្ហាដ៏គួរឲ្យសង្ស័យនោះគឺសំឡេងជំហានជើងនោះមិនដែលដើរទៅបញ្ចប់នៅមុខបន្ទប់ណាមួយឬដើរចុះជណ្ដើរឡើយវាតែងតែចាប់ផ្ដើមបន្លឺឡើងពីកន្លែងណាមួយរួចដើរអូសជើងតម្រង់មកបន្ទប់របស់ខ្ញុំហើយក៏ឈប់ងក់នៅចំពីមុខទ្វារបន្ទប់របស់ខ្ញុំតែម្ដងណាវាឈប់នៅទីនោះស្ងាត់ជ្រងំគ្មានសំឡេងដើរចេញគ្មានសំឡេងក្អកគ្មានសំឡេងអ្វីទាំងអស់ដូចជាមាននរណាម្នាក់មកឈរផ្អែកទ្វារស្ដាប់ដង្ហើមរបស់ខ្ញុំនៅខាងក្នុងអញ្ចឹងយប់មួយដោយសារតែទ្រាំលែងបាននឹងភាពសង្ស័យខ្ញុំសម្រេចចិត្តដើរស្រាលៗទៅកាន់ទ្វារខ្ញុំសាកល្បងចាប់ទាញកន្លឹះទ្វារបើកវាភ្លាមៗដោយសង្ឃឹមថានឹងទាន់អ្នកដែលចូលចិត្តលេងសើចប៉ុន្តែពេលទ្វារបើកឡើងកាត់ផ្ដាច់ភាពងងឹតនៅខាងក្រៅគឺទទេស្អាតខ្យល់ត្រជាក់បក់កាត់មុខខ្ញុំគ្មានស្រមោលមនុស្សសូម្បីតែសត្វឆ្មាមួយក្បាលក៏គ្មានខ្ញុំដកដង្ហើមធំរួចក៏បិទទ្វារចាក់សោវិញប៉ុន្តែអ្វីដែលអាក្រក់ជាងការមើលមិនឃើញនរណានៅខាងក្រៅនោះគឺនៅពេលដែលខ្ញុំមកវាយខ្លួនត្រឡប់ចូលមកក្នុងបន្ទប់វិញនៅវិនាទីដែលខ្ញុំបែរខ្នងឲ្យទ្វារខ្ញុំមានអារម្មណ៍យ៉ាងច្បាស់ថាមានកែវភ្នែកមួយគូកំពុងតែសម្លឹងមកខ្ញុំពីខាងក្រោយខ្នងអារម្មណ៍នោះវាខ្លាំងក្លាណាស់ដូចជាវាបានឈានជើងចូលមកក្នុងបន្ទប់ជាមួយខ្ញុំបាត់ទៅហើយនៅពេលដែលខ្ញុំបើកទ្វារអំបញ្ញមិញខ្ញុំប្រញាប់ងាកក្រោយផ្លែតប៉ុន្តែនៅតែគ្មានអ្វីទាំងអស់មានតែភាពងងឹតនិងភាពទទេស្អាតចាប់តាំងពីយប់នោះមកខ្ញុំចាប់ផ្ដើមមានវិបត្តិមិនអាចគេងលក់បានទៀតទេខ្ញុំប្រែជាមនុស្សភ័យខ្លាចភាពងងឹតប្រយប់ខ្ញុំតែងតែដេកបើកភ្នែកធំអោបភួយសម្លឹងទៅមើលប្រហោងខាងក្រោមទ្វាររងចាំស្ដាប់សំឡេងនោះហើយគួរឲ្យខ្លាចណាស់វាមិនដែលខកខានមកតាមការណាត់ជួបឡើយអូស្រាប់វាតែងតែមកឈរនៅមុខទ្វារខ្ញុំរាល់យប់ដោយទ្រាំនឹងភាពភ័យរន្ធត់លែងបានព្រឹកមួយថ្ងៃអាទិត្យខ្ញុំបានសម្រេចចិត្តទៅគោះទ្វារសួរអ្នកជិតខាងនៅបន្ទប់ចុងម្ខាងទៀតបុរសវ័យកណ្ដាលនោះបានឆ្លើយតបមកខ្ញុំដោយទឹកមុខងឿងឆ្ងល់គាត់ប្រាប់ខ្ញុំថាកិនមិនដែលចេញក្រៅបន្ទប់ទេនៅពេលយប់ហើយខ្ញុំក៏មិនដែលឮសំឡេងជើងអ្នកណាដើរដែរក្មួយឯងស្ដាប់ច្រឡំឲ្យដឹងខ្ញុំមិនអស់ចិត្តក៏ចុះទៅសួរពូអ្នកថែទាំអគារនៅជាន់ផ្ទាល់ដីពេលខ្ញុំរៀបរាប់ប្រាប់គាត់ពីសំឡេងជំហានជើងនិងអារម្មណ៍មានគេនៅក្បែរទឹកមុខរបស់គាត់ប្រែជាស្លេកបន្តិចគាត់ព្យាយាមគេចភ្នែកពីខ្ញុំមិនហ៊ានសម្លឹងចំរួចនិយាយរដិបថាជាន់ទី3ហ្នឹងមានមនុស្សនៅតិចណាស់ក្មួយពីទ្វារកណ្ដាលនោះគេបិទចោលយូរហើយក៏គ្មានអ្នកជួលថ្មីឯណាផ្លាស់ចូលមកដែរលើជាន់នោះមានតែខាងបន្ទប់ចុងនោះនឹងក្មួយឯងស្នាក់នៅម្នាក់ឯងប៉ុណ្ណោះពាក្យថាអ្នកនៅម្នាក់ឯងរីងរបស់គាត់មិនបានធ្វើឲ្យខ្ញុំធូរស្បើយទេផ្ទុយទៅវិញវាប្រៀបដូចជាដុំទឹកកកដែលចាក់ស្រោចកាត់ខួរក្បាលរបស់ខ្ញុំធ្វើឲ្យខ្ញុំត្រជាក់ក៏ញាក់សាច់បើគ្មានអ្នកនៅចុះសំឡេងដែលដើរមករកខ្ញុំរាល់យប់នោះជាអ្វីខ្ញុំចាប់ផ្ដើមផ្លាស់ប្ដូរទម្លាប់ខ្ញុំបិទភ្លើងចូលគេងពីព្រលប់ខ្ញុំយកកៅអីមកទប់ទ្វារថែមពីលើការចាក់កន្លឹះប៉ុន្តែទោះជាខ្ញុំខិតខំបិទបាំងយ៉ាងណាក៏អារម្មណ៍ដែរថាមានអ្វីមួយកំពុងនៅក្នុងបន្ទប់ជាមួយខ្ញុំវាមិនដែលរលាយបាត់ទៅណាឡើយវាហាក់ដូចជាកំពុងតែឈរនៅជ្រុងណាមួយនៃបន្ទប់ដើម្បីរងចាំមើលខ្ញុំហើយយប់មួយដ៏សែនអាក្រក់ក៏បានឈានមកដល់វាជាយប់ដែលធ្វើឲ្យខ្ញុំចងចាំរហូតដល់ថ្ងៃស្លាប់យប់នោះភ្លៀងធ្លាក់រលឹមស្រិចខ្ញុំដឹងខ្លួនមុនថាខ្ញុំប្រកាសជាមិនអាចគេងលក់ទេដូច្នេះខ្ញុំក៏អង្គុយផ្អែកខ្នងនឹងជញ្ជាំងនៅចុងគ្រែដោយមានទាញភួយមកដណ្ដប់ដល់ត្រឹមទ្រូងភ្លើងក្នុងបន្ទប់ត្រូវបានបិទងងឹតឈឹងមានតែពន្លឺស្រអាប់ដែលជះចេញពីអេក្រង់ទូរស័ព្ទរបស់ខ្ញុំប៉ុណ្ណោះខ្ញុំមិនហ៊ានលេងទូរស័ព្ទទេគ្រាន់តែបើកពន្លឺទុកចោលខ្ញុំអង្គុយរងចាំម៉ោង2រំលងអធ្រាត្របានឈានចូលមកដល់ដោយសមមួយដងសំឡេងនោះក៏ចាប់ផ្ដើមបន្លឺឡើងប៉ុន្តែលើកនេះវាខុសពីយប់មុនវាមិនមែនជាសំឡេងដែលបន្លឺចេញពីច្រករបៀងខាងក្រៅទៀតទេស្រាប់សំឡេងជើងនោះវាបន្លឺឡើងនៅខាងក្នុងបន្ទប់របស់ខ្ញុំតែម្ដងវានៅក្បែរមាត់ទ្វារបន្ទប់ទឹករាងកាយរបស់ខ្ញុំឡើងរឹងស្ដោកញ័រទៅត្រឹកដូចកូនសត្វត្រូវទឹកភ្លៀងបេះដូងខ្ញុំវិលលោតកញ្ជ្រោលក្នុងទ្រូងស្ទើរតែធ្លាយចេញមកក្រៅទៅហើយខ្ញុំមិនហ៊ានសូម្បីតែដកដង្ហើមខ្លាំងមិនហ៊ានលេបទឹកមាត់មិនហ៊ានកម្រើកកម្រាមដៃសូម្បីតែ1មីលីម៉ែត្រខ្ញុំប្រឹងសម្លឹងមើលទៅក្នុងភាពងងឹតតែពន្លឺទូរស័ព្ទមិនអាចបញ្ចាំងទៅដល់ទីនោះទេតលិនសរឹបជំហានជើងនោះចាប់ផ្ដើមបោះយឺតឈានចូលមកជិតគ្រែរបស់ខ្ញុំម្ដងមួយជំហានខ្ញុំអាចឮវាច្បាស់ណាស់សូម្បីតែសំឡេងសម្លៀកបំពាក់ក៏កិតគ្នាក៏អាចស្ដាប់ដឹងពេលដែលសំឡេងជើងនោះដើរមកដល់ក្បែរគ្រែវាស្រាប់តែឈប់ស្ងៀមភាពស្ងប់ស្ងាត់បានចូលមកជំនួសវិញតែវាជាភាពស្ងប់ស្ងាត់ដែលត្រៀមនឹងផ្ទុះហើយបន្ទាប់មកអ្វីដែលធ្វើឲ្យព្រលឹងខ្ញុំហោះចេញពីរាងកាយក៏បានកើតឡើងខ្ញុំមានអារម្មណ៍យ៉ាងច្បាស់ថាពូកនៅលើគ្រែដែលខ្ញុំកំពុងអង្គុយស្រាប់តែស្រុតចុះបន្តិចណាស់វាស្រុតចុះទាញពូកឲ្យត្រេតទៅម្ខាងហាក់ដូចជាមាននរណាម្នាក់ឬអ្វីមួយដែលមានទម្ងន់ធ្ងន់ទើបតែទម្លាក់ខ្លួនអង្គុយចុះនៅលើគ្រែនៅក្បែរជើងរបស់ខ្ញុំទឹកភ្នែកខ្ញុំស្រក់ចុះមកដោយមិនដឹងខ្លួនភាពភ័យខ្លាចបានរត់ឡើងដល់កំពូលធ្វើឲ្យបំពង់ក៏ខ្ញុំស្ងួតកកមិនអាចសូម្បីតែស្រែកបញ្ចេញសំឡេង
ខ្ញុំបិទភ្នែកយ៉ាងតឹងមិនហ៊ានងាកទៅមើលថាតើមានអ្វីកំពុងអង្គុយនៅលើគ្រែជាមួយខ្ញុំនោះទេតែទោះខ្ញុំបិទភ្នែកក៏ខ្ញុំនៅតែអាចមានអារម្មណ៍បានថាវាកំពុងតែរំកិលខ្លួនខិតមកជិតខ្ញុំពីខាងក្រោយភ្លាមនោះខ្ញុំទទួលរងនូវសម្ពាធនៃខ្យល់ដង្ហើមមួយវាជាខ្យល់ដង្ហើមដ៏ត្រជាក់ស្រែបត្រជាក់ដូចទឹកកកនិងមានក្លិនស្អុយឆ្អាបដូចដីសើមបក់មកប៉ះស្រាលៗនៅត្រង់កញ្ចឹងកនិងស្លឹកត្រចៀកខាងឆ្វេងរបស់ខ្ញុំព្រំពេជ្រនោះសំឡេងខ្សឹបមួយដែលស្អកទៀបនិងពោពេញដោយភាពត្រជាក់ស្រាវបានបន្លឺឡើងយឺតនៅក្បែរត្រចៀកខ្ញុំបំផុតមីស្នោរស់នៅទីនេះមុនអ្នកខ្ញុំមិនដឹងថាខ្ញុំរស់រានមានជីវិតឆ្លងកាត់យប់នោះដោយរបៀបណាទេខ្ញុំគ្រាន់តែចាំបានថាខ្ញុំសន្លប់ស្មារតីឬក៏បិទភ្នែកអង្គុយរឹងស្ទោកក្នុងទីតាំងនោះរហូតទាល់តែពន្លឺព្រះអាទិត្យពណ៌មាសជះចូលមកតាមប្រឡោះបង្អួចដាស់ខ្ញុំឲ្យដឹងខ្លួនព្រឹកថ្ងៃបន្ទាប់គ្រាន់តែមេឃចាប់ផ្ដើមភ្លឺច្បាស់ខ្ញុំស្ទុះក្រោកពីគ្រែដោយមនុស្សឆ្កួតខ្ញុំរត់ចេញពីបន្ទប់នោះភ្លាមដោយមិនបានចុះចាញ់នឹងភាពស្ទាក់ស្ទើរឡើយខ្ញុំមិនបានរៀបចំខោអាវមិនបានយកកុំព្យូទ័រសូម្បីតែរបស់មានតម្លៃក៏ខ្ញុំមិនខ្វល់ខ្វាយខ្ញុំរត់ចោលអ្វីៗទាំងអស់ដែលមាននៅក្នុងបន្ទប់នោះពេលខ្ញុំរត់ចេញមកដល់ក្រៅបន្ទប់ហើយទាញទ្វារបិទវិញយ៉ាងលឿននៅវិនាទីដែលទ្វាររៀបនឹងបិទជិតស្រាប់តែខ្ញុំបានឮសំឡេងចុងក្រោយមួយបន្លឺចេញពីក្នុងបន្ទប់ដែលគ្មានមនុស្សនោះមកអ្នកអាចចេញបានតែខ្ញុំនៅទីនេះរងចាំជានិច្ចខ្ញុំមិនបានងាកក្រោយឡើយខ្ញុំរត់ចុះតាមជណ្ដើរទាំង3ជាន់ដោយមិនគិតជីវិតរហូតមកដល់ផ្លូវធំដែលមានពន្លឺថ្ងៃនិងមនុស្សអ៊ូអរទើបខ្ញុំហ៊ានដកដង្ហើមតាំងពីថ្ងៃនោះមកខ្ញុំមិនដែលឈានជើងត្រឡប់ទៅកាន់អគារនោះទៀតទេហើយរាល់អីវ៉ាន់របស់ខ្ញុំក៏ខ្ញុំទុកវាចោលនៅទីនោះទុកជាអំណោយដល់ម្ចាស់បន្ទប់ដើមដែលតែងតែរងចាំស្វាគមន៍អ្នកជួលថ្មីនៅក្នុងភាពងងឹតនោះទៅចុះរាល់ពេលដែលខ្ញុំឆ្លងកាត់អគារចាស់ឬដើរតាមជណ្ដើរងឹតខ្ញុំតែងតែឮសំឡេងខ្សឹបដ៏ត្រជាក់នោះបន្លឺឡើងក្នុងក្បាលខ្ញុំជានិច្ចក៏ខ្ញុំរស់នៅទីនេះមុនអ្នក